សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតោះមកមើលផ្ទះដ៏ធំរបស់លោកឆៃវរយុទ្ធគឺពិតជាគួរឲ្យចង់រស់នៅមែនទែន។លោកឆៃវរយុទ្ធហាក់មានរាសីឡើងខ្ពស់ខ្លាំងក្នុងឆ្នាំ2018នេះដោយទទួលរថយន្តយ៉ាងប្រណិតស៊េរីឆ្នាំ2017មានតម្លៃជិត $100,000អាមេរិកឯណោះ។លោកទទួលរថយន្តនេះក្រោយលោកត្រូវបានជ្រើសតាំងជាអគ្គរាជទូតសុឆន្ទៈរបស់ក្រុមហ៊ុនផលិតរថយន្តអាមេរិកមួយនេះនៅកម្ពុជា។រថយន្តនេះគឺជាតម្លៃកិច្ចសន្យាការងាររវាងភាគីទាំងសងខាង។មិនត្រឹមតែប៉ុណ្ណោះលោកក៏បានបង្ហោះរូបផ្ទះនៅក្នុងបណ្ដាញសង្គមរបស់លោកដែលថតទិដ្ឋភាពនៅខាងក្នុងផ្ទះដែលក្នុងនោះគឺពិតជាស្រស់ស្អាតការរៀបចំគួរឲ្យចង់រស់នៅខ្លាំងណាស់។ចាយើងឃើញថាទិដ្ឋភាពនៅក្នុងគេហដ្ឋានរបស់តារាចម្រៀងគឺលោកឆៃវរយុទ្ធគឺពិតជាស្រស់ស្អាតនិងគួរឲ្យចង់រស់នៅមែនទែនមិនថាតែខាងក្នុងឬខាងក្រៅនោះទេគឺស្រស់ស្អាតនិងប្រណិតថ្លៃថ្នូរតែម្ដងប្រិយមិត្តប្រកាសជាជ្រាបហើយថាលោកឆៃវរយុទ្ធគឺជាតារាចម្រៀងមួយរូបដែលមានឈ្មោះបោះសម្លេងជាច្រើនឆ្នាំមកហើយក្រោយពីលោករៀបអាពាហ៍ពិពាហ៍រួចប្រជាប្រិយភាពរបស់លោកគឺនៅតែមានការគាំទ្រច្រើនពីសំណាក់បងប្អូនយើងហើយបច្ចុប្បន្ននេះដែរលោកគឺជាទូតសុឆន្ទៈតំណាងឲ្យក្រុមហ៊ុនរថយន្ត Chevrolet នៅកម្ពុជាឯកអគ្គរដ្ឋទូតសុឆន្ទៈនេះដែរគឺលោកក៏ទទួលបានរថយន្ត Chevrolet មួយគ្រឿងស៊េរីឆ្នាំ2017យ៉ាងស្រស់ស្អាតដែលមានតម្លៃជិត $100,000ឯណោះដែលរថយន្តនេះគឺជាកិច្ចសន្យាការងាររវាងភាគីទាំងសងខាងគឺពិតជាទំនើបស្រស់ស្អាតខ្លាំងណាស់ចា៎ហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា